កូរ៉េខាងត្បូងនិងអាមេរិកបាញ់មីស៊ីលប៉ាលេស្ទីកច្រើនគ្រាប់ក្រោយកូរ៉េខាងជើងបាញ់មីស៊ីលហោះរំលងជប៉ុនមួយថ្ងៃក្រោយកូរ៉េខាងជើងបានបាញ់មីស៊ីលប៉ាលេស្ទីកហោះរំលងដែនដីជប៉ុនកាលពីថ្ងៃពុធកងទ័ពកូរ៉េខាងត្បូងនិងអាមេរិកបានប្រកាសថាបានបាញ់មីស៊ីលចំនួន4គ្រាប់ឆ្ពោះទៅសមុទ្រជប៉ុនជាការបាញ់ដើម្បីបង្ហាញកម្លាំងប្រាប់ទៅកូរ៉េខាងជើងថាអាមេរិកនិងកូរ៉េខាងត្បូងមានសមត្ថភាពគ្រប់គ្រាន់ដើម្បីកំទេចចំគោលដៅណាមួយយ៉ាងច្បាស់ប្រកបបំផុតអគ្គសេនាធិការកងទ័ពកូរ៉េខាងត្បូងបានចេញលិខិតប្រកាសថានៅព្រឹកថ្ងៃពុធទី5តុល្លារកងទ័ពកូរ៉េខាងត្បូងនិងកងទ័ពអាមេរិកបានបាញ់មីស៊ីលម្នាក់ចំនួន2គ្រាប់ជាប្រភេទមីស៊ីលបាលីស្ទិកចម្ងាយមធ្យមសម្ដៅកំទេចគោលដៅដែលគេសន្មតដើម្បីសាកល្បងនៅក្នុងសមុទ្រជប៉ុនលិខិតរបស់កងទ័ពកូរ៉េខាងត្បូងនេះបានសរសេរបញ្ជាក់ថាការបាញ់ហាត់សមនេះគឺជាការបង្ហាញប្រាប់ថាយើងមានសមត្ថភាពគ្រប់គ្រាន់និងបានត្រៀមខ្លួនរួចរាល់ដើម្បីកំទេចគោលដៅណាមួយដែលជាប្រភពបង្កបញ្ហាជាមួយគ្នានេះកងទ័ពកូរ៉េខាងត្បូងបានទទួលស្គាល់ថាការបាញ់សាកល្បងមីស៊ីលបាលីស្ទិកចម្ងាយខ្លីរបស់ខ្លួនមួយទៀតឈ្មោះ Yunmu 2មិនបានជោគជ័យទេកាលពីថ្ងៃពុធដោយមីស៊ីលបានធ្លាក់វិញភ្លាមក្រោយបាញ់ចេញបានបន្តិចជាសំណាងល្អមីស៊ីលមិនបានផ្ទុះតែបានបង្កឲ្យមានអគ្គីភ័យនៅទីលានបាញ់បង្ហោះនិងបានធ្វើឲ្យប្រជាជនរស់នៅទីក្រុងយ៉ាងនឹងភ័យជ្រួចច្របល់ផងដែរគូបញ្ជាក់ដែរថាកាលពីថ្ងៃអង្គារយន្តហោះចម្បាំងរបស់កងទ័ពអាមេរិកនិងកូរ៉េខាងត្បូងបានរួមគ្នាហាត់សមបើកការវាយប្រហារលើគោលដៅកំណត់សាកល្បងក្នុងសមុទ្រលឿងឆ្លើយទៅកាន់អ្នកកាសែតទូរទស្សន៍ CNN លោក John Kirby អ្នកនាំពាក្យក្រុមប្រឹក្សាសន្តិសុខអាមេរិកបានលើកឡើងថាការហាត់សមសាកល្បងទាំងអស់នេះគឺជាការឆ្លើយតបចំពោះការគំរាមកំហែងពីសំណាក់របបផ្ដាច់ការភ្យុងយ៉ាងនិងដើម្បីប្រាប់ទៅរបបនេះថាយើងមានសមត្ថភាពកម្លាំងគ្រប់គ្រាន់អាចវាយបកទៅវិញតែលោកបានបញ្ជាក់ថាតៃយ៉ាណាភៀកគីអាមេរិកមិនចង់ឲ្យមានរឿងនោះកើតឡើងទីហើយអាមេរិកបានប្រាប់ទៅកូរ៉េខាងជើងយ៉ាងច្បាស់ច្រើនដងហើយថាអាមេរិកត្រៀមខ្លួនចូលតុចរចាដោយគ្មានលក្ខខណ្ឌអ្វីទាំងអស់គូរំលឹកដែរថារបបផ្ដាច់ការកូរ៉េខាងជើងបានអនុម័តទ្រឹស្ដីគោលនយោបាយថ្មីដោយបានចាត់ទុកកម្មវិធីអាវុធនុយក្លេអ៊ែររបស់ខ្លួនមិនអាចត្រូវបានដកថយវិញបានជាដាច់ខាតប្រមាណ10ថ្ងៃចុងក្រោយនេះកូរ៉េខាងជើងបានបាញ់សាកល្បងមីស៊ីលចំនួន5ដងដោយកាលពីថ្ងៃអង្គារទី4តុល្លារកូរ៉េខាងជើងបានបាញ់មីស៊ីលបាលីស្ទិកចម្ងាយឆ្ងាយហោះរំលងពីលើជប៉ុនយោងតាមអ្នកជំនាញមីស៊ីលដែលកូរ៉េខាងជើងបានបាញ់កាលពីថ្ងៃអង្គាររត់បានចម្ងាយ4600គីឡូម៉ែត្រអាចជាប្រភេទឈ្មោះវ៉ាសុង12 ERDM អាចមានសមត្ថភាពនាំក្បាលគ្រាប់នុយក្លេអ៊ែរហើយអាចហោះទៅដល់មូលដ្ឋានទ័ពអាមេរិកនៅលើកោះ Guam